ở đằng bây giờ mà giờ đây máu cứ là hơi nơi cái vùng spur ở từ máu là hơi mà giờ đây đây ở sau ở khả lắng á nên ngay bàn ô là tê mà cái bông tiệt mình và hai chữ tiệt kẹo mà cái bông tiệt pì ở cơn bàn to ai lấy dương mà to cá sấu bay chim muỗi này bắt chim riêng cái đôi chân cao một thì mình to thiệt á ở cơn bàn chăng tới chế. Yeah. Chăng ở sắc bài nhớ hay chăng. I love you all. Thank you. Okay, ta bắt đầu tiếp bài chim riêng thôi tiếp. Yeah.
ដែលគេតាគាត់តម្លាក់ដ្រប់ពីទាំងទៅហើយយើងនៅសល់មួយបទទៀតបងនេះគឺត្រូវការប្រើកម្លាំងខ្លាំងបន្តែមទៀតជាតាមមានហ្វេននៅទីនេះអាចនឹងស្គាល់បងនេះអាចស្គាល់បងនេះហើយយើងអាចលូតលេងសប្បាយជាមួយគ្នាណាអរគុណបាទ
គុណបាទបាទអរគុណច្រើនសូមសម្លេងជឿនលោកសឺណូមួយទៀតមកអូហូបាទជម្រាបសួរលោកសឺណូចាជម្រាបសួរ idol ចាយកយក fan ចាយក fan គេហៅ my idol ចាចាសូមជូនអូឡាទេចាជូនដល់លោកសឺណូសិនចាឃើញថាបទចុងក្រោយបាញ់មិញនេះគឺថាបាទចង្វាក់ rock rap ចាឥឡូវនេះឲ្យលោកសឺណូគាត់ញ៉ាំអូឡាទេញ៉ាំអូឡាទេសិនទេកំពុងមកវិញអរគុណបាទឈាមមួយទាំងអស់គ្នាអ្នកដែលមានអូឡាទេក្នុងដៃបាទអូខេអូខេអរគុណច្រើនអ្នកកងកុយផងណាមិនដែររសជាតិវិញលោកសឺណូមុនឡើងមកមកកំប៉ុងហើយអូមកកំប៉ុងហើយចានេះកំប៉ុងទី2នេះកំប៉ុងទី2ចាអញ្ចឹងបានទឹកដោះគោ2កែវហើយយើងនោះចាស្មានទឹកដោះគោ2កែវទឹកដោះគោស្រស់ហ៎បងហ្នឹងឯងទឹកដោះគោស្រស់ចាជិះអ្នកខ្លះគាត់ពិបាកនឹងរោគទឹកដោះគោស្រស់ឬក៏អីអញ្ចឹងយើងមានតែអូឡាទេមួយទៅគឺគ្រប់គ្រាន់ហើយបាទបានទឹកផ្លែឈើបានទឹកដោះគោស្រស់បាទសំខាន់គឺរសជាតិឆ្ងាញ់ហើយអត់និយាយថាអត់ធ្វើអីយើងនិយាយថាមានអារម្មណ៍ថាញ៉ាំទៅផ្អែមខ្លាំងហ្នឹងបាទឡើងកន្លោនឹងអត់ទេមកឆ្ងាញ់ហ្មងបាទជាពិសេសបងប្អូនដែលចង់ញ៉ាំផ្លែប៉េះពេលខ្លះពិបាករោផ្លែប៉េះព្រោះថាមិនងាយរោយើងអាចញ៉ាំអូឡាទេមកកំប៉ុងបានពណ៌ផ្កាឈូកដូចញ៉ាំផ្លែប៉េះបានមួយផ្លែអញ្ចឹងបាទកាន់តែងាយស្រួលទៅអរគុណលោកសណូមានអីជួយពោទៅដល់ fan ទាំងអស់គ្នានៅខាងកំពង់ស្ពឺបាទសូមជើញអរគុណបាទអរគុណអរគុណដល់បងប្អូនទាំងអស់ដែលបានចំណាយពេលក៏ដូចជាចូលរួមជាមួយនឹងកម្មវិធីអូឡាទេនៅថ្ងៃនេះអរគុណសិកម្មដែលយើងជួបគ្នានៅពេលក្រោយទៀតខុសឆ្គងត្រណាសូមខន្តីអភ័យទោសផងដែរអរគុណបាទអរគុណច្រើនសូមសម្លេងជូនលោកសណូមួយទៀតមក